ពិតជាមិនធម្មតាមែនម៉ាស៊ីនរកគ្រាប់ចំនួនថ្មីរបស់ក្រុម મે ็ค Q Manchester City ខ្សែប្រយុទ្ធសញ្ជាតិ Norwegia កីឡាករ Erling Haaland បានបន្តរកគ្រាប់បាល់ទី20នៅក្នុងការបង្ហាញខ្លួនចំនួន14ប្រកួតនៃក្របខ័ណ្ឌ English Premier League នេះរដូវកាលឆ្នាំ2022ឆ្នាំ2023បន្ទាប់ពីសុទ្ធបញ្ជូនទី2គ្រាប់និងយកឈ្នះលើក្រុមម្ចាស់ផ្ទះ Leeds United <imit> ក្នុងលទ្ធផល3ទល់នឹង1កាលពីយប់មិញ បីគ្រាប់ដំបងរបស់ក្រុម મે ็ค Q Manchester City កាត់ចេញពីការសុតបញ្ចោតទីរបស់ Rodri នៅក្នុងតងទី1នាទី45 + 1និងពីរគ្រាប់ផ្សេងទៀតធ្វើបានដោយ Erling Haaland ម្នាក់ឯងពីការបញ្ជូនយ៉ាងស្អាតចំនួនពីរដងពីសំណាក់មិត្តរួមក្រុមរបស់គេគឺចែក Grealish ដោយបានបោះកាត់ចូលប្រអប់គ្រោះថ្នាក់របស់គូប្រជែងនៅនាទីទី51និង64ចំណែកក្រុម Leeds United បានវីសម្រុកយ៉ាងខ្លាំងលើក្រុមភញូតរហូតដល់កីឡាករ Pascal Strang បានតែតបញ្ចូលទី1ក្រុមដោយការរកបាល់ចេញពីជ្រុងរបស់កីឡាករ Sam Greenwood នៅនាទី73ក្នុងតង់ទី2ពីគ្រាប់របស់កីឡាករ Erling Haaland បានធ្វើឲ្យក្រុមគេខ្លាចជាកីឡាករដែលរកគ្រាប់បាន20គ្រាប់លឿនជាងគេនៅក្នុងប្រវត្តិសាស្ត្រក្របខ័ណ្ឌ English Premier League នៅក្នុងការបង្ហាញខ្លួនចំនួន14ប្រកួតសម្រាប់ក្រុម Manchester City លទ្ធផលបែបនេះបានធ្វើឲ្យក្រុម Manchester City ទទួលបាន3ពិន្ទុបន្ថែមយ៉ាងមានសារៈសំខាន់នឹងឈរនៅលេខរៀងទី2មាន35ពិន្ទុតាមពីក្រោយក្រុមកំព្លើនធំ Arsenal ចំនួន5ពិន្ទុដែលមាន40ពិន្ទុឈរនៅកំពូលតារាងនៃក្របខ័ណ្ឌ English Premier League សប្តាហ៍ទី16ខណៈដែលក្រុម Leeds United បានធ្លាក់មុននៅលេខរៀងទី15ក្រោយពីប្រកួតចំនួន15ដងមានតែ15ពិន្ទុប៉ុណ្ណោះ